បាយមួយយ៉ាងដែរកើតមកមកជាតិនេះខាពីមុនថាមើលសំណាងវាមិនឃើញទេខ្លួនឯងនឹងដើរលេងតែលខោនទៅងំតែបានលុយមកចំកូនលោកក៏ឲ្យមកយប់ទៅភ្លឺដល់ឥឡូវមានកូនមកកូនវាអត់កាត់មករកឯងចេះលខោនឥឡូវវាចេះច្រៀងសម័យរបស់វាអីទំនើបរបស់វាឥឡូវគេជួលវាបានថ្លៃឯងនេះរស់ដោយសារវាទៀតទៅមានបានដោយសារវាចឹងមកចាំបានថាសុបាយចិត្តកូនដល់ហើយគេទេតិចទៀតគេធ្វើវិឡាឲ្យនៅគេដើរច្រៀងអូនអីចប់ផ្លូវមិនដើរតែដើរឡើងលើពូលភ្លើងមិនហើយកូនថៃអេចេះមើលទៅម៉ែឯងខ្ញុំឥឡូវអត់ដូចមុនទេណាម៉ែមិនបានខ្ញុំឥឡូវចូលសិល្បៈគេឈ្មោះមានអញ្ចឹងយើងមិនអាចដើរហើបានសេរីដូចមុនទេអូចឹងហើយកូនតារាអូម៉ែភ្លេចថាកូនឯងតារាយើងម៉ែអរគុណកូនឯងដើររហូតផឹកស៊ីស្រីនេះអូនបងអ្នកខាងកសែតសារព័ត៌មានក៏ឃើញគេចុះមកអត់ល្អអញ្ចឹងហើយជាពិសេសណាម៉ែមួយទៀតមួយថៃកុំឲ្យលិចលឺដឹងថាខ្ញុំមានកូនអូក៏មានកូនហ្នឹងអត់បានហ៊ីមិនខ្មាស់គេអត់ទេសាបល្បីហ្មងគេលែងគ្រប់ត្រូលយើងហីអូកូនឯងអញ្ចឹងកុំឲ្យមានកូនឲ្យដឹងកុំឲ្យដឹងមានកូនណាកុំឲ្យគេដឹងយើងដល់មានហើយក៏តែកុំឲ្យគេដឹងអូចឹងឲ្យចៅនេះនៅជាមួយម៉ែមិនអីទេចាំម៉ែលាក់ឲ្យនៅមួយខ្ញុំក៏ប៉ុន្តែកុំឲ្យគេដឹងសាធារណៈអូដឹងគ្រួសារយើងបានហើយអូម៉ែដើរទៅផ្សារប្រាប់គេអត់បានទេចង់ក៏ស្រែកដែរតែខ្ញុំធ្លាក់កូនម៉ែឯងអត់មានចំណូលទេសំខាន់តារាហ្នឹងគេត្រូវការកំឡោះអូឡាស៊ីនសង្ហាជ្រៀងបរោះមិនបរោះសំខាន់លើកិត្តិយសរបស់យើងហ្នឹងណាអូខេស្អីកូនខ្ញុំម៉ែកូនខ្ញុំដងសិល្បៈពេញខ្លួនដែរណាមិនចៅនឹងចេះទៀតអត់តាមម៉ាក់គេទេចេះអីខ្លះចាច្រៀងរំកំភ្លេងមិនចៅចេះច្រៀងទៀតឯកូនណាចាច្រៀងបទអីចៅស្នេហ៍អើយស្នេហ៍ចឹងតាពួយមកឈុតឲ្យមកឈុតតាបាច់ភ្លេងហ្នឹងហ្នឹងស្នេហ៍យ៉ាងไรស្នេហ៍ទៅខ្ញុំមានជូមានច័ន្ទដើរទៅជាព្រមមានគូកាយកាស្នាក់នំទឹកដមស្នេហានិយាយរឿងស្នេហាសាវ៉ាញ៉ែញ៉ែជូនស្រីបាត់ប្រាក់ជូនប្រុសបាត់ស្រីយំតាម Facebook លេបឆ្នាំអាដៃកាត់ស្រឡាញ់មានល្បោអូនសឹងអីអូនសែនខ្លាចទ្រង់ស្លាញ់ប្តីនៅមុងប្រពន្ធចិត្តណំរណៃទៅឡំប្រពន្ធឲ្យមានស្រីអោប្តីស្នេហាហេតុអ្វីខំគេស្រីរាប់កាច់ទេទ្រង់សែនចំបាយអោស្នេហ៍អើយស្នេហ៍មិនគាត់ចិត្តអើយដែរអាណិតអូនណាមកគុំមកខំក្រាបបោះប្តីស្នាវ៉ាគេរ៉េបបងដឹងក្នុងប៉ុណ្ណាតែនេះមកជាវ៉ាសល់ច្រើនជាងយំកំប្លែងអូនស្ដាប់ដេកគេញឲ្យផ្លូវបើសិនអូនក្តៅបងនៅអង្គុយផ្លុំសម្ោចវាលុះវាយហើយគាត់តែងាប់តែខែអូនជាប់មិនស្រឡាញ់លំឯណាអញទ្រាំកាត់ទ្រាំតាមផុតដង្ហើមកូនណាកូនឯងលេងដូចបាពេលយើងឡើងសម្ដែងឡើងឈៀងកាយវិការឲ្យរស់រវើកដោយភាពជឿជាក់ក្លាហានបញ្ចេញភាពយល់ទេមីងណាគេហៅគ្រឿនខ្ញុំសួរមីងចាក្មួយចាមីងមកជួគ្រឿនក្មួយស្រីទៅក្រៅក្មួយស្រីទៅក្រៅចេះមកចង់ជួលគ្រឿនឯងច្រៀងហ្នឹងមកយកហ្មងឥឡូវមួយយ៉ាងវារវល់ច្រើនណាបងបដ ாய் ឥឡូវសួរមែនតើបងឯងច្រៀងមកយកហ្មងបងចង់ដឹងវាទៅតាមខែបាទឥឡូវនេះស្អែកទេច្រៀងស្អែកហ្មងគេបញ្ញាប់ស្អែកហ៎បាទអូបើមកហាត់បន្ទាន់អញ្ចឹងវាអាចនឹងតម្លៃខុសគ្នាដែរណាបងដោយសារខ្ញុំឥឡូវវាល្បីខ្លាំងណាល្បីខ្លាំងហ្នឹងអាយកបាទអាចកម្មវិធីគេធំណាកម្មវិធីយៈចាំមកខ្ញុំសួរក្រុមការងារសុំគេលូវាស្អែកគេដៃល្បីអញ្ចឹងណាចាអូនណាកម្មវិធីគេធំអញ្ចឹងទទួលទៅបានលុយច្រើនណែនិយាយឥឡូវយកមកសួរតប៉ែច្រើនចិត្តឆ្ងាយបើតែជិះឡានទៅមួយបងអីនៅកណ្ដាលព្រៃកម្មវិធីកណ្ដាលព្រៃហ្មងជុំកណ្ដាលព្រៃលៀអាណាមើលបើអាណាស្ដាប់បងកម្មវិធីគេធំមកកម្មវិធីកម្មវិធីគេធំហ្មងប៉ុណ្ណាកម្មវិធីយៈធំមកខ្នាតយៈហ្មងប្រហែលជា 3000 បងប្រដដល់ខ្ញុំច្រៀងឲ្យជាមួយ700ប៉ុន្តែច្រៀងក្នុងព្រៃនោះឥឡូវនិយាយស្រួលមើលតម្លៃប៉ុន្មាន
700 ឥឡូវ800ដែរបងឲ្យ1000ណាទីបាយ1000ហ្មងបាទអរគុណបងកម្មវិធីគេធំដែរណាបាទអញ្ចឹងស្អែកចាំជីទៅមួយបងណាបាទកម្មវិធីគេធំមកកម្មវិធីយ៉ាគេធំមកអូខ្នាតយ៉ាហ្មងខ្នាតយ៉ាហ្មងសំណាងបងឯងទៅមីងអញ្ចឹងចាស្អែកឲ្យកូនច្រើនអត់ទេអត់បាត់បងឯងមកដល់ផ្ទះចោលប្រាប់ហើយបងខ្ញុំមកទួលប្រាខេកទៅនេះហ្មងអូយកូនឯងកូនឯងមានសំណាងម៉ែវាសំខាន់យើងធ្វើល្អកម្មវិធីផ្សេងគេតាក់តងយើងទៅច្រៀងខ្នាតយ៉ាម៉ែមិនធម្មតាទេណាទាប800គេឲ្យ1000ចៅអើយមានសំណាងមកទៅរៀបចំខោអាវឲ្យប៉ាកូនចៅយ៉ាខ្ញុំក៏ជាយ៉ាអញត្រៀបចំឲ្យស្រួលបួលមើលថ្ងៃនេះលោកម្ចាស់យើងបើកកម្មវិធីថ្ងៃនេះគឺជាថ្ងៃប្រគំតន្ត្រីមហាសាលគេហៅថាខ្នាតយ៉ាអាណាជ្រៀងកើតអាណាមជ្រៀងកើតឲ្យទៅលិចខុសឯងនិយាយអត់ត្រូវអ្នកដែលជ្រៀងអត់កើតស៊ីលិចសេអូម្ចាស់ជាងមកហើយជួយលោកម្ចាស់សូមគ្រប់បាយលើកវាបដាក់កន្លែងនេះមកព្រះបិតាយាងព្រះបិតាអូយព្រះបិតាយ៉ាមិនបាត់សម្លាញ់បិតាអូយអញហើយពេលខ្លះចង់រត់ចោលលោកចាព្រះបិតាកាចពេកនេះបានគេហៅថាយ៉ាអានេះមិនចាក់ទេអានេះមិនចាក់ឡរៀបចំចាស់សម្បែងហើយទៅហើយឲ្យលោកចាស់ឯណាទៅពិធីការម៉ាំអាណាកើតសូមជើញលោកពិធីការបញ្ញាប់ទៅហៅវាមកជួបយើងភ្លាមមកឲ្យយល់អើវាចឹងឡើងហើយថៃហ្នឹងដូចភ័យចឹងអ៊ីណាតារាចម្រៀងរបស់ឯងនៅឯណាបាទលោកចាស់ខ្ញុំមករៀបចំមកលើលោកចាស់រៀបចំលើឯងឥឡូវមកឥឡូវហើយអញស៊ីចាត់អញស៊ីលបារចម្រៀងឯងតែជ្រឿមិនព្រោះដាច់កឲ្យឯងហេអូយចូលមកធៀបគប់ជួលច្របល់ហេជួលលខោនេះមកជួលអញមកច្រៀងតែគេជួលលខោនេះណាអានេះភ្លាវយ៉ាអូសុំទៅទៀវវិញអូឯងប្រាជ្ញថាកម្មវិធីខ្នាតយ៉ាហ្នឹងសុំប្រាប់ឯងទៅថាកម្មវិធីយ៉ាឯងជឿឯងស្មាកម្មវិធី concert ធំខ្នាតយ៉ាអានេះកម្មវិធីរបស់យ៉ាងខ្ញុំសុំទៅទៀវវិញកុំទៅបងទទួលគេហើយតែនេះគេសម្លាប់បងចោលខ្ញុំកូនខ្ចីផងបងព្រះបិតាយើងខ្ញាល់ណាស់ព្រះបិតាអត់អីព្រះបិតាវិសិកាអូយងាប់សូមជូនកម្មវិធីដូចតទៅប្រធានយ៉ានៅបន្ទប់ទឹកប៉ុន្មានទេអញហ៎កម្មវិធីសម្ដែងមាន3នាក់ទី1អ្នកចម្រៀងបុរាណទី2របាំឥណ្ឌានិងទី3តារាចម្រៀងស្រមៃសូម
លោកយៈនិងមហាសីព្រមទាំងអាមាត្យយៈរីករាយទស្សនាដូចតទៅហើយឯងស្អីថាមហាសីគឺជាកូនស្រីយៈកូនចាប់សម្ដែងភ្លាមចាប់ដើមសម្ដែងទៅអូយអាណាជ្រឿមួយកូនមកសម្ដែងភ្លាមកម្មវិធីខ្នាតយៈពួកចុចប្រាប់ឲ្យតើកម្មវិធីយៈឯងជឿអានផ្ទះបាញ់កម្មវិធីខ្នាតយៈខ្ញុំស្មានខ្នាតធំនោះវាប្រាប់អញយៈកំមុតវាប្រាប់អញថាខ្នាតយៈអញចង់នឹងបយៈឲ្យថាឆ្កែមែនយីហើយក៏មិនច្រៀងអីមិនច្រៀងទៅអញច្រៀងអត់ចេញទេអញច្រៀងមិនចេញទេយល់អញមិនច្រៀងអញច្រៀងថ្នងឯងអូយក៏បើអត់សោះហងដាក់បោហងាប់អីអញខ្លាចសក់ចូលភ្នែកងក់ផិនយៈទៅឯងខ្លាចសក់ចូលភ្នែកប្រាប់យូរហើយតែកម្មវិធីយៈអត់ចេះត្រៀមទេអីចឹងច្រៀងណាបងច្រៀងទៅពុទ្ធធាងសារណង្កច្ឆាមិវាកំ pl យៈសើចទៀតវាកំ pl យៈសើចមាំងសារណង្កច្ឆាមិវាធ្វើយៈសើចវាធ្វើយៈសង្ខាងយៈអត់បើសារណង្កច្ឆាមិអេអត់យកមកសម្រាប់ចើឯងទៅទៅងាប់ជប់ទៅទុកអញស៊ីមកអូយងាប់ហើយណាធំមកលោកសុំទៅផ្ទះបងខ្ញុំកូនខ្ចីបងកូនខ្ញុំកើតតែបាន4ថ្ងៃបងទទួលកម្មវិធីគេហើយឥឡូវទៅងាប់មួយទៅអូនអូយបងតោះតែអញកម្មវិធីច្រើនណាស់មកទទួលយៈអាយៈឲ្យថ្លៃឯងគឺឯងទៀម300ឲ្យ1000ឥឡូវអញសុំឲ្យឯង1000វិញអញសុំអត់ច្រៀងហ្មងអត់ទេមកដល់នេះហើយមានតែច្រៀងហើយនឹងងាប់អូយយ៉ាម៉េចសុំលោកម្ចាស់ទស្សនានៅរបាំឌីអូយនេះឯងភ័យញ័រត្រូវហើយញ័រត្រូវហើយនេះឯងធ្វើភ័យញ័ររាប់ត្រូវហើយឲ្យដូចទីអើសម្ដែងស្រួលមើលនៅរស់ដល់រស់ដាក់បន្តិចទៀតខ្ញុំធ្វើលេងអេព្រះបិតាមិនហ្នឹងព្រះបិតារាប់ទៀតយកវាចុះទៅខាងក្រៅហើយយកវាទៅសម្រាប់មែនលោកចាមិនមែនទេយកទៅធ្វើអីព្រះបិតាអូយបានអញត្រូវបិទវាហើយអូយឯគាត់សម័យមើលប៉ិនធុងសាំងណាបានគេយកទៅមកលោមមែនអញអយ៉ាងម៉េចលោកចាស់អត់ទាន់មានមហាសីអីមែនទេមិនទាន់មានទេលោកចាស់ពេញចិត្តដែរទេពេញចិត្តខ្ញុំក៏មិនទាន់មានដែរហើយខ្ញុំណាក៏អត់យូរហើយត្រូវហើយ3 in 1ប៉ុន្តែឯងឃើញអាមួយនៅក្រៅអត់សក់នោះវាតាមកន្លងពេញហ្នឹងមិនអីទេលោកចាស់លោភហើយសម្លាប់តែឲ្យរំទៅសិនកុំតត្រឡប់ជើងរំលោភហើយចាំសម្លាប់ក៏បានដែរងើបភ្លាមងើបឡើងខ្លួនឯងលើករួចទេទៅយកវាទៅធ្វើមហោបហ៎អូយហើយចាំកម្មវិធីមិនទាន់ហ្នឹងអីគេទៅព្រះបិតាខ្លួនឯងទៅងាប់2នាក់តើអូនឯងដឹងយៈវាស្ដាប់បត់អីគេអញ្ចឹងម៉ែទៅមើលតែយៈត្រង់ខឹងឯដូរបាត់យៈត្រង់ខឹងឯដូរបាត់អញ្ចឹងទៅលខោនពោសាក់អីវាស្ដាប់បានទេអញមិនដឹងទេប៉ុន្តែច្រៀងងាប់អស់ហើយឯងធ្វើអីខុសពីច្រៀងទៅអញដឹងទេវិញអូយចុកពោះចុកពោះងាប់ឡើយធ្វើឲ្យចូលទៅលេងលេងទៅឲ្យតែយៈមើលអញលេងសៀកសៀកអញច្រៀងងាប់រងងាប់ឯងច្រៀងអីរងងាប់អីទៀតលេងសៀកម្ដងលោកស្រីនាងកញ្ញាបន្តទៅនេះខ្ញុំនឹងសម្ដែងនៅសៀកហសកម្មជូនឲ្យអស់លោកគេខុនតន្ត្រីយៈ
anh ấy ọt chỉ riêng pling cái lấy nhảy mình thơ tam pling cái ôi dạ mơ à đây dạ mơ ấy anh còn là prap đó lên không ngọp mà đốt sana bà meriam pi bà meriam pi bà meriam pi chấm mơ ta mê rơi cát lang bà giờ cả sai crop bà giờ cả sai crop hỏi bà chấm mơ mê rơi cát lang bà chấm mơ pe đọc sai pe đọc cát lang bà mui pi bay bà rồi dạ sao chơi mà riêng prap thế bà prap để mà riêng prap ta đây bắt tao nào hỏi riêng ui cắn à bùa dạ bùa mà ở con là group lên ôi bắt lúc rây dạ trong số này nó coi là thà phải chia ý chỉ thành rồi chỉ chuối ngành tôi sao hơi đấy ram phong trong ho phần này mơ nữa xong mình do nó bắt từ cột nè cột hơi xong mình chúc prai cột lá bắt và thôi đi bị không muộn bữa mình bắt ai cho bà chỉ slap hơi ơi anh thả anh thơ má này nó cầm một đạn em ơi đấy mình tuốt bạt đi ai ra nó anh tiếp ở chỉ vẫn ai hai tư xong mà đón thiết chừng bên lộn mà chắc đánh ba lỗ ra lộn mà chắc ta lại đi với chừng mày đây vô miếng ở bên mà lại á chúng hụt mà đang ở miếng mà lại biết thua giờ sắp ai chết ba nó cũng ơi miếng nhom xông chun phê chuyện này ao lô giật để xa trái nào lô giật dầm nào hai miếng quan thiết cha ao cho vía bà vì sao tới đồng quan thiết nô cứ chim miếng mà lại giờ ai để ai bắt thua giờ sắp ai chết vì pro thằng cần lóp mà nè giờ thua cá hot lưới đó hỏi bạc cá ởนี่ไอ้โยนตัวจริงจำจีบตื้อบ้านล้อได้เจ็ดทัวร์ยังสบายเจ็ดมันเจ้าตั้งออกนี่บ้านลุงจ้าบ้านออกคนจราตั้งลุงเจียบ้านออกคนจราเรื่องกับไรไฟสร้างมาทักจับเรากับทักจับสมัยตากันตัวมาคุณบางสมัยคนกรมกำลังซีเบย์บางเราเชื่อในเพียบสบายเรียจุนเนี่ยหรือในจิตกรุ๊ปในจิตมิตรการที่เราเยือนก่อบ้านเราที่บรรจับสมัยคนเนี่ยบางตุสนะตั้งปีดามเราจับเมื่อตลาดมาจุกนี้เนื้อสัปดาห์ไตรตามไปเวลีหนึ่งมองเดลเรียนไตรสวัสดี